ំណួរនេះបើប្រឡងចេញនៅខាងក្រុមរកចំណុចនៅលើក្រាហ្វិកដែលមានកូអរណេជាចំនួនកូរ៉េឡាទីអញ្ចឹងកូរ៉េឡាទីវាកត់មានកត់វិជ្ជមានកត់អវិជ្ជមានហើយដូច្នេះដើម្បីរកអាហ្នឹងបានគឺយើងយកអាតម្រូវការនេះមកប្រើពីព្រោះតម្រូវការនេះយើងបានចែករួចហើយនេះចែកវាហើយនៅសល់តានេះគេនឹងក៏គិតចេះថាម៉េចដើម្បីចេញកត់អានេះបើសិនជាយើងជំនួស x កត់ជំនួសចូលទៅចេញកត់ហើយប៉ុន្តែម្ដងនេះពីតតែម្ដងនេះវាកត់ដែរអញ្ចឹងចាំអាម្ដងនេះវាកត់ក៏តែ4ចែកនឹងនេះដែរយើងចាំទៅដើម្បីឲ្យកូអរដល់នេះជាចំនួនកូរ៉េឡាទីវកាលណា4ចែកដាក់នឹង12ជាយកតែ4ចែកនឹងប្រមាណដាច់ខ្លះនឹងមិនខ្លះមានបូក14បូក12បូក11ច្រើនបូក14បូក12បូក11អញ្ចឹងយើងយកអា x 12នេះស្មើនឹង6តម្លៃនេះតើទី1បាទ x 12ស្មើ14ទី2បាទ x 12ស្មើ12 x 12ស្មើ11នេះយើងនិយាយពីលេខតូចទៅលេខធំ x 12ស្មើ1 x 12ស្មើ2 x 14ស្មើអស់12ស្មើ4នាំឲ្យយើងបាន x នោះនោះចាំនាំឲ្យ y តាមក្រោយនោះx ស្មើនឹង12ចំពោះ y ស្មើ0 y ស្មើ1 12 12ពីសូន្យណាដល់ពីសូន្យ x ស្មើ1ចឹង1ជំនួសចូលទៅចេញសូន្យ3ចេញ10 x ស្មើ0ដល់ x ស្មើ4ចំណុចស្មើនឹង9 x ស្មើ6ចំណុចស្មើ10ចឹងដូចនេះណា
ំណុចទីយ៉ាងនោះមានមួយចំណុចនោះ12 01 10 3 10 6 4ទៀត4 9 6 10